ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាឡើងចប់តែម្ដងលោកផែងវណ្ណៈហៅនាយចើមថាអាដារ៉ាថោកនៅមានមុខលេបខាយចេញបត់ហេតុអ្វីក៏ហក់ថាគ្មានសង្សារទៀតចាលោកអ្នកពិតជាបានដឹងហើយកាលពីរឿងរ៉ាវរបស់នាយចើមកើតឡើងនៅថ្ងៃទី18ខែធ្នូឆ្នាំ2020នាពេលកន្លងទៅនេះនាខេត្តប៉ៃលិននោះដើម្បីជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវទាក់ទងទៅនឹងអត្ថបទនេះតាក់ទងទៅនឹងលោកផៃវណ្ណាហៅនាយចើមបែបនេះសូមប្រចាំមិត្តតាមដានទាំងអស់គ្នាជាមួយអត្ថបទ Channel យើងខ្ញុំចាតែមុននឹងឈានចូលអល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំមិត្តជួយSubscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចាក្រោយពីរឿងរ៉ាវរបស់តារាសម្ដែងក៏ដូចជាតារាចម្រៀងវ័យក្មេងសុកមេសាដែលប្រចាំមិត្តតែងតែស្គាល់នោះគឺហៅថានាយចើមកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019បានទទួលរងនូវការចោទប្រកាន់ឆាតញ៉ែញ៉ងនិងណាត់ជាមួយនឹងសង្សារគេហើយត្រូវគេវាយបែកក្បាល5ធ្នេនៅខេត្តប៉ៃលិននោះក្រៅពីរឿងនេះកើតឡើងហើយត្រូវបានបញ្ចប់ហើយនោះសង្សារថ្មីរបស់នាយចើមដែលសុទ្ធតែជាស្រីស្អាតបានផ្ញើសម្ដីផ្ដាល់ជាកម្លាំងចិត្តដោយមិនប្រកាន់ចំពោះចរិតព្រាននារីរបស់នាយចើមឡើយជាពិសេសសង្សាររបស់នាយចើមគឺស្រីស្អាតចាគៀតបេនដាហៅអូនហ្វានៅតែបន្តចំណងស្នេហ៍ជាមួយនាយចើមដដែលម្សិលមិញនេះនាយចើមក៏បានចេញបទចម្រៀងថ្មីរបស់ខ្លួនកំពុងតែមានការចាប់អារម្មណ៍ជាច្រើនដោយពីមានរឿងញ៉ែញ៉ងសង្សារគេត្រូវបានគេវាយក្រោយបទថ្មីនេះមានអត្តន័យស្រដៀងនឹងអ្វីដែលបានកើតឡើងជាមួយនឹងរឿងរ៉ាវរបស់នាយចើមកាលពីពេលថ្មីថ្មីនេះឯងអូនមានសង្សារហើយហេតុអ្វីក៏ហក់បងថាគ្មានសង្សារធ្វើឲ្យគេច្រឡំដឹងទេថាបងត្រូវរងក្តីឈឺចាប់យ៉ាងណាបងឈឺទាំងកាយឈឺទាំងបេះដូងនាយចើមក្រោយពីចេញបទចម្រៀងមួយនេះមករួចស្រាប់តែមានអ្នកខមមិនជាច្រើនបានដាក់ចំចំទៅលើតារារូបនេះមិនតិចនោះទេហើយយ៉ាងណាមិញលើផេករបស់លោកផៃវណ្ណៈក៏បានសារព័ត៌មានរបស់នាយចើមឲ្យលោកផែងវណ្ណៈបានលើកឡើងផងដែរថាបែកក្បាលសំមុខហើយនៅមានមុខមកបកស្រាយលេបខាយឲ្យគេទៀតអាដារ៉ាថោករឿងចប់ហើយនៅចាច្រៀងដៀមដាមឲ្យគេធ្វើស្អីទៀតចានេះគឺជាពាក្យសម្ដីរបស់តារាចាររបស់លោកផៃវណ្ណៈដែលបានខមមិនលើបទចម្រៀងរបស់នាយចើមគាត់បានថាបែបនេះដាក់នាយចើមចាចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel របស់ខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel របស់ខ្ញុំសូមអរគុណនិងសូមគោរពលា